số một cún ở lầnนี้dương thì chập ở đó bỏ miếng muối tiết bẹ pon từ nâng krom hôn xe khát dương được hái krom hôn xe khát cứ chưa bàn đài từ sập chân lát đọt thôm chừng kế được trongประเทศ Campuchia ក្រុម đào tu trang ប្រទេស ហើយ តែងតែ ធ្វើ ការ បង្កើត នៅ កម្មវិធី បាទ ជា ច្រើន បាទ នៅ ក្នុង នោះ គឺ កម្មវិធី ឈ្នះ ប្រាក់ $10,000 ជា រៀង រាល់ ថ្ងៃ ក៏ ត្រូវ បាន បង្កើត ឡើង ផង ដែរ បាទ ហើយ ក្នុង ទៀត សោត អ្វី ដែល ជា ការ កត់ សម្គាល់ ទៅ ទៀត នេះ ជា រូបភាព ដែល លោក អ្នក បាន ឃើញ នេះ ទឹក ប្រាក់ $60,000 សហរដ្ឋអាមេរិក ត្រូវ បាន ក្រុម ហ៊ុន Cellcard បាទ ផ្ដល់ សំណាង ដល់ បុគ្គលិក ក្រុម ហ៊ុន ម្នាក់ មក ពី ខេត្ត បាត់ដំបង បាទ គឺ បង ស្រី នេះ គឺ មក ពី ខេត្ត បាត់ដំបង ដែល បាន ឈ្នះ នៅ ទឹក ប្រាក់ បាទ $60,000 នៅ ក្នុង តិជន ដែល មាន សំណាង ឈ្នះ ទឹក ប្រាក់ ពី ក្រុម ហ៊ុន ចល័ត Cellcard មាន ឈ្មោះ សេង ជីងជីង បាទ ជីងជីង បាទ ដែល មាន ទី លំនៅ នៅ ក្នុង សង្កាត់ ចំការ សំរោង ក្រុង បាត់ដំបង បាទ ខេត្ត បាត់ដំបង អតិថិជន រូប នេះ បាន ឈ្នះ រង្វាន់ ពី ថ្ងៃ 12 ឧសភា ឆ្នាំ 2017 តាម រយៈ កម្មវិធី ឈ្នះ $10,000 ជា រៀង រាល់ ថ្ងៃ ពី Cellcard អ្នក ស្រី សេង ជីងជីង ដែល ឈ្នះ រង្វាន់ ជា ទឹក ប្រាក់ ចំនួន $70,000 អះអាង ថា នេះ គឺជា ការ ទទួល រង្វាន់ ពី ក្រុម ហ៊ុន ពិត ប្រាកដ មែន អ្នក ស្រី បញ្ជាក់ ថា អ្នក ស្រី បាន ឈ្នះ តាម រយៈ ទូរស័ព្ទ ទៅ លេខ 8888 ឬ សរសេរ អក្សរ 10K ផ្ញើ ទៅ លេខ 8888 អ្នក ឈ្នះ រង្វាន់ រូប នេះ បាន បញ្ជាក់ ថា ប្រាក់ ទាំង នេះ នឹង ចូល រួម ដោះស្រាយ បញ្ហា ជីវភាព គ្រួសារ បាន មួយ កម្រិត ធំ ផង ដែរ បាទ $60,000 រកស៊ី បាន បាទ ហើយ បើ សិន ជា ថា ចង់ ទិញ ផ្ទះ ល្វែង គឺ មក ល្វែង តែ ម្ដង នៅ ភ្នំពេញ ហ្នឹង បាទ សូម រៀប ថា អតិថិជន Cellcard ទាំង អស់ អាច ចូល រួម សង សំណាង ដើម្បី មាន ឱកាស ឈ្នះ រង្វាន់ ដោយ គ្រាន់តែ ទូរស័ព្ទ ទៅ កាន់ លេខ 84 ដង ឬ ផ្ញើ សារ ជា អក្សរ 10K ទៅ 84 ដង បន្តិច ក្រោយ មក ក្រុម ហ៊ុន នឹង ផ្ញើ សារ ដោយ ភ្ជាប់ លេខ កូដ ត្រឡប់ មក វិញ បាទ ការ ចូល រួម នេះ គឺ ងាយ ស្រួល មែនទែន ហើយ លោក អ្នក នឹង មាន ឱកាស ឈ្នះ រង្វាន់ ក្នុង លក្ខខណ្ឌ រហូត ដល់ $60,000 នេះ ដោយ សារ តែ ក្រុម ហ៊ុន Cellcard មាន ការ live ផ្ទាល់ និង ចាប់ រង្វាន់ នៅ ពេល ល្ងាច ជា រៀង រាល់ ថ្ងៃ ប៉ុន្តែ នៅ ពេល ដែល ចាប់ ទៅ គឺ លេខ កូដ លោត មក មិន លោត ទៅ ចំ លេខ ទូរស័ព្ទ អ្នក ណា ដែល ចូល រួម នោះ គឺ ថវិកា នឹង ឡើង ជា រៀង រាល់ ថ្ងៃ ឡើង ត គ្នា រក អត់ ឃើញ អ្នក ឈ្នះ 6 ថ្ងៃ អញ្ចឹង ទៅ ក៏ ឡើង ដល់ $60,000 ទៅ អញ្ចឹង អ្នក ខ្លះ ឈ្នះ $10,000 អ្នក ខ្លះ ឈ្នះ $20,000 $30,000 $40,000 $50,000 ទៅ $60,000 បែប នេះ បាទ ជា ការ ចូល រួម ហើយ នឹង ជា ការ ឈ្នះ រង្វាន់ ដ៏ ពិត ប្រាកដ ពី ក្រុម ហ៊ុន Cellcard ពិត មែន បាទ នេះ គឺ ជា ការ ចូល រួម មួយ របស់ ក្រុម ហ៊ុន Cellcard ដើម្បី ថ្លែង អំណរគុណ ដល់ អតិថិជន របស់ ខ្លួន ដែល បាន គាំទ្រ ប្រើប្រាស់ បណ្ដាញ ទូរស័ព្ទ និង ការ ជឿទុកចិត្ត ហើយ អ្នក ដែល ប្រើ ប្រព័ន្ធ Cellcard នេះ គឺ ភាគច្រើន គឺ ប្រើ ជា ច្រើន ឆ្នាំ ផង ដែរ បាទ មិន ងាយ ដូរ ទេ បាទ អរគុណ ឥឡូវ នេះ យើង ទៅ ចាប់ អារម្មណ៍ តាក់ទង ទៅ នឹង ករណី មួយ ទៀត ដែល ជា ព័ត៌មាន សន្តិសុខ វិញ ម្ដង គឺ ពាក់ព័ន្ធ ទៅ នឹង មន្ត្រី តុលាការ បាន បញ្ជូន ជនជាតិ ចិន ដែល ជំរិត ទារ ប្រាក់ ពី សង្សារ របស់ ខ្លួន ចំនួន $20,000 នោះ ទៅ តុលាការ